ជិនបាននិយាយថាឋានៈជាប្រតិភពអភិវឌ្ឍរបស់ខ្លួនគឺសារ៉ាត់អាមេរិកគ្មានសិទ្ធជាអ្នកសម្ដែងឡើយតែពីថ្ងៃសុកសប្តាហ៍នេះជិនបានចុតប្រក័ញ្ញសារ៉ាត់អាមេរិកពីការធ្វើទុកបុកម្នេញអ្នកដតីតាមរយៈការពនប៉ងដកហូតឋានៈជាប្រតិភពអភិវឌ្ឍរបស់ជិនខណៈដែលទីក្រុងប៉េកាំងបាននិយាយថាឋានៈនេះមិនមែនជាការសម្ដែងចិត្តទីក្រុងវ៉ាសិនតោនឡើយនេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន CGTN នៅថ្ងៃសៅរ៍ទី10ខែមិថុនាឆ្នាំ2023កាលពីថ្ងៃប្រហោះសប្តាហ៍នេះគណៈកម្មាធិការទំនាក់ទំនងការបរទេសនៃព្រឹទ្ធសភាអាមេរិកបានអនុម័តសេចក្តីព្រៀងច្បាប់មួយដែលនឹងជំរុញឲ្យក្រសួងការបរទេសអាមេរិកព្យាយាមជំរុញឲ្យមានការផ្លាស់ប្តូរឋានៈជាប្រទេសកម្ពុជាអភិវឌ្ឍរបស់ជននៅក្នុងអង្គការអន្តរជាតិដែលត្រូវបានសាកសួរអំពីបញ្ហានេះណែនាំពាក្យក្រសួងការបរទេសជនលោកវ៉ាងវិន빙បាននិយាយថា ការធ្វើបែបនេះរបស់អាមេរិកគឺជាការប្រើសัญลักษณ์ bia មួយផ្សេងទៀតដើម្បីរាំងខ្ទប់ការអភិវឌ្ឍរបស់ប្រទេសជិនបើតាមលោកវ៉ាងការសម្ដែងចិត្តថាតើជិនជាប្រទេសកំពុងអភិវឌ្ឍឬយ៉ាងណានោះគឺមិនមែនអាស្រ័យទៅលើស្រອດអាមេរិកឡើយហើយលោកបានបន្ថែមថាឋានៈរបស់ជិនជាប្រទេសកំពុងអភិវឌ្ឍធំបំផុតរបស់ពិភពលោកគឺផ្អែកលើស្ថានភាពជាក់ស្ដែង និងមានមូលដ្ឋានរឹងមាំគ្រប់គ្រាន់នៅក្នុងច្បាប់អន្តរជាតិជាចុងក្រោយអ្នកណោមពាក្យចិនរូបនេះក៏បានច្រានចោលផងដែរនឹងការអះអាងរបស់អ្នកតាតែងច្បាប់អាមេរិកមួយចំនួនដែលថាចិនប្រើប្រាថ្នាជាប្រទេសកម្ពុម្ពអភិវឌ្ឍដើម្បីគេចវេះពីការទទួលខុសត្រូវអន្តរជាតិរបស់ខ្លួនត្បិតបើនិយាយអំពីការចូលរួមចំណែកក្នុងកម្ពុណសេដ្ឋកិច្ចរបស់ពិភពលោក ព្រមទាំងការបងថ្លៃសមាជិកភិបនៅក្នុងអង្គការសហប្រជាជាតិក្នុងការផ្ដល់ហេរណិ៍វត្ថុសម្រាប់ពេស្កកម្មរាសាស្ត្រសម្ភិបជាដើមនោះគឺការចូលរួមចំណែករបស់ប្រទេសជិនមានទំហំលឺដាច់ឆ្ងាយធៀបនឹងប្រទេសអភិវឌ្ឍន៍ភាគច្រើនទៅទៀត